Nhóm cả nhà tham phiệp xôm Namaskar chung phố bạc nạp Cùng mấy chắc cực ổng tì cực sạc rã Nâng xôm chân đàn phố nhiệt nhôm Chôn rung chiếc tiếng khăn ông nâng Krau Pratik chi tì mê trầy Bờ đề miên xâm rạp rê trầy nít nhóm cả nhà tham Xôm thuơ ca bứt bạc kênh Pì ruột North Carolina Sa hà ruột Amrích Đề lực nhóm cả nhà tham Nì muôn một đòn tì nít ក្នុងគូលបំណងទៅចូលរួមការងារផ្សេងៗចន្ទរពោប៉ុន្តែដោយសាររាត្រីនេះចាំបាច់ដែលខ្ញុំកណាអាត្មាភាពត្រូវធ្វើការពុតប្រគិននិងចម្រើនពោជូនញាតិញោមជនរួមជាតិទាំងអស់ឲ្យបានជ្រាបពីពុទ្ធមានគ្រូសាផ្ទាល់ខ្លួនរបស់ខ្ញុំកណាអាត្មាភាពចន្ទរពោមិនជាពុទ្ធមានពីសង្គមទេគឺសង្គមគ្រូសារបស់ខ្ញុំកណាអាត្មាភាព មុននឹងពុតប្រគេនអំពីសុចរិតភាពនឹងការលះបង់របស់ព្រះសពព្រះចៅតកាវត្តដំណាក់ខេត្តសិមរៀបព្រះនាមនិលជុំដែលជាឪពុកមីរបស់លោកតានឹងបុត្រដែលកើតបានចែកឋានទៅកាន់លោកខាងនាយអស់ហើយចន្ទរពោហើយញាតិញោមជ្រាបហើយលោកតានឹងបុត្រគឺជាជីតារបស់ខ្ញុំកណាអាត្មាភាព មុននឹងចិនរ៉ុនពោជូនពុតប្រគិនដល់ការងារផ្សេងៗរបស់ព្រះសពនិងជីវិតរបស់ព្រះសពដែលជាសាច់ញាតិរបស់ខ្ញុំកណាអាត្មាភាពខ្ញុំកណាអាត្មាសូមពុតប្រគិននឹងចិនរ៉ុនពោជូនខ្លះៗអំពីការរៀបចំចាត់ចែងបុណ្យព្រះសពព្រះចៅតកាវត្តដំណាក់ ខ្ញុំកណាអាត្មាសូមកោតសរសើរនិងថ្លែងអំណរអរប្រគុណយ៉ាងជ្រាលជ្រៅដល់ព្រះមន្ត្រីសង្ឃខេត្តសៀមរាបព្រះសង្ឃវត្តដំណាក់អាចារ្យគណៈកម្មការវត្តដែលបានរៀបចំចាត់ចែងបុណ្យប្រសពរបស់ព្រះចៅតកានៅជុំដែលជាជីតារបស់អាត្មាចន្ទរពោខ្ញុំកណាអាត្មាមានការ សោកស្ដាយនឹងវិបដិសារីដែលជីតាលោកបានសុគតហើយយើងជាញាតិសន្តានត្រូវមានវត្តមានដើម្បីចូលរួមក្នុងកម្មវិធីបូជាប្រសពនិងបុណ្យប្រសពប៉ុន្តែមិនអាចទៅចូលរួមបានដោយសារមានកត្តាជាច្រើនដែលមិនអាចអនុគ្រោះនិងអនុញ្ញាតឲ្យខ្ញុំកណាអាត្មាចូលរួមបុណ្យបូជាប្រសពព្រះចៅតកា เนลจุมยันรันโปเฮ้ยขยมกนาธมาสมกอดเสือมุ่นลือบันเทมติดดอลอัตยตะเนบูทะเลือบโจรกรกรมลุกประชาตกาประสบเนลจุมนกนงวัดดำนักเคสิมเรียบได้บานก็ประจุมจืนคเนียตัวเชียนเอาจิตรือชงายบานตะจูบจุมคเนียนกนงวัดดำนัก ដើម្បីធ្វើគារវៈកិច្ចខមាទូចំពោះប្រសពចន្ទរពោហើយក៏សូមកោតសរសើរអរគុណដល់អតីតនិស្សិតវត្តដំណាក់ជាច្រើនរូបបានកោះអញ្ជើញគ្នាច្រើនកកកអញ្ជើញទៅកាន់វត្តដំណាក់ហើយក៏បានរៀបចំចូលរួមចំណែកក្នុងកម្មវិធីបុណ្យបូជាប្រសពប្រជាតកា ក៏ដូចជាធ្វើខមាទូចំពោះព្រះសពខ្ញុំកណាអាត្មាលើកពីការកោតសរសើរនឹងអរគុណចំពោះការលះបង់ចំពោះការរៀបចំចាត់ចែងបុណ្យបូជាព្រះសពព្រះចៅតការរបស់ខ្ញុំកណាអាត្មាគឺលោកតាខៀវជុំអនលជុំចន្ទរពោច្រឡំខៀវជុំនលជុំខ្ញុំកណាអាត្មាស្លេះប៉ុណ្ណេះចំពោះការកោតសរសើរ នឹងថ្លែងអំណរអគុណជំនួសឲ្យបេះដូងខ្ញុំកណាអាត្មាភាពដល់គណៈកម្មការបុណ្យសពនិងអតីតអ្នកអន្តិតអ្នកបូនៅក្នុងវត្តដំណាក់ក៏ដូចជាអតីតនិស្សិតវត្តដំណាក់ដែលបានចូលរួមយ៉ាងសកម្មលើកពីនោះខ្ញុំកណាអាត្មាសូមចម្រើនពរអំពាវនាវដល់ញាតិញោមនៅក្នុងទីរួមខេត្តសៀមរាបដែលអាចមានលទ្ធភាព អញ្ជើញទៅចូលរួមបុណ្យប្រសពប្រជាតកាជាជីតារបស់ខ្ញុំកណាអាត្មានៅវត្តដំណាក់
đèn nâng bằng hơi nâu thang ngày tự hơi rửa xíl thang ngày tự nu nhiệt nhôm ai chương tao cho rùm đằng hệ bà sọp đồng bày thay bà lưỡng bà kín đó là bà sọp bà chào tất cả cả cho rùm rồi bỏ nhiệt nhôm xa thụ sọp bà rõ tăng ọ chìa cả chùi lự tức chật đó là bà chào tất cả ông na để miền cả liệt bỏng hơi miền xoay chơi ra tập hiệp của bố nông cá cả bia bà bút đa sá sá nâng cả bia tâm lấy bà bút đa sá nâng đôi chìa cả bia vượt ả ràm cả bia sá sá nâng bỏ chết dường cả chô rùm rồi bỏ nhiệt nhôm mình mên lự tức chật đó là nhôm cả nà thamà tế cả bần tế chìa cả lự tức chật đó là bà chào tất cả cụp ông để bà ông miền xoay chơi ra tập hiệp hơi liệt bóng ả dụ chì vít mùi chì vít đầm bấy phò lập bây giói bà bút đa sá sá nâng bà tì chết trên đàn phố xa lệch bần nế cầm mà vị thi bôn giang na giang na xôm nhiệt nhôm mì tá chô rùm tàu căn vượt đầm nặng nhiệt nhôm nâng bàn chì riêng hay nhiệt nhôm chư nhẹ đè nâu chung chứt nâu khăn ông vượt đầm nặng chùm nâu chương vượt cái đấy nhẹ nâu chứt bạ rơ vên tì krong xìm riêng cái đấy anh chư anh ta chô rùm bán trên đàn phố đầm bầy lự thực chất đó là phải chào tất cả các đôi chia bắt đầu cầm lăng chất đó là nhóm cân nà thamà phiếp phòng đề trên đàn bộ xôm bình chiếc bằng thêm thà bởi sọc bước mên tài lúc chia chi tà nâng chia ở bụng mìa rồi bỏ tà nhóm cân nà thamà có bởi sọc bởi niềm nửa chung ní bởi căn chung hô rừng mâm lọ mình đề là trịt trút rư có si xâm nộ sộ bằng rư có bạc bụ cụ xa nị dũng đầm bấy bàn phò lập bà dối oi krom cụ xa luôn ảnh nụ tề nị chìa cùng rù chìa vi riêng hiệp đò lọ đèl kinh nhóm kanna thamá miền ca rin sốt chả rơn bì bùi buông rô bọc kinh nhóm kanna thamá tè mạ đòn chả rơn bố kinh nhóm kanna xôm bứt bà kên nâng chả rơn bố chún ổng bì cun xâm bạc nâng xa mát tập hiệp rô bọc bà niêm ơ bà sọc nâl chúm bóng miền ca chết chậm ô vát bà đà mô hơi nâng bà đà mô phí khổ bà đà mô chân đàn bố bóng chết chậm tuyết chùm niên bán buôn phía xa để ách như dây bán thả lũ ách sốt bà đà mô bán chìa buôn rượu bếp chân đàn bố rượu bếp tí mùi lũ ách sốt chìa bà lây sốt rượu bếp tí bi lũ ách sốt chìa khmer sốt rồi bếp tí bay lúc ách sốt chìa phía xa thay sốt rồi bếp tí buôn lúc ách sốt chìa phía xa liêu sốt của bạn chân đàn bộ hơi bà sân chìa lúc chong prơ mặt chú bài xếng bà lây phóng khmer phóng ní cứ chìa xa mặt tập hiệp của bố bóng phót rồi bó bà sọp nở chùm để chìa bà chào tất cả vất đồng nặng chân đàn bộ ấy lâu bà ông bàn sổ cuột hơi phía xa cổ hút thơm đá tha anh đi chết thùm trên đàn bộ bộ ông bàn bàn sọl nâu ca sẵn lành rượp an chế trơn bộ xong ở tay tạ niệm bú nâu vượt tùm nạ mừng sau miên bộ xong ông ná miên ca thân năng thân nạ rừng kì chất đó là bộ xong bộ chào tạ ca tê bộ ông chia tu ông chào tạ ca dút để thua sơ chế rớt mừng bộ căn bạc bú mừng bộ căn cổ xa mừng bộ bạc ông ná đâm bày bàn bộ bộ dối xâm rắp luôn bộ ông bộ tùm tê chia ưu tiêu hò, khá nhóm kà nà thả má chia cháu rụt bỏ lụt bàn tế mô xông quân nâu vật tà nạ có bỏ ông mình bỏ bỏ xít bỏ ông khá nông niêm chia bà cháu tà ca nâng khá nông niêm chia chi tà ca bia nâng ôi khá nhóm kà nà thả má quân nâu vật đồng nạ tế cứ bỏ sọc phơ ca xâm ra chất chiều mùi nâng a cha kà nạ kà mạ ca mình trái xong vật tớ hiên xâm ra chất ảnh nhát ôi khá nhóm kà nà thả má đây là chìa cháu cho riêng nâu vượt đầm nạ nâng cuông nâu vượt đầm nạ mùi rồi dịa chân đàn bộ. Tông ổn ní, đây là khu nhóm cân nà thả má. Bàn thơ ca sức xa riêng sốt bì bụi buồng. Rồi bọc khu nhóm cân nà thả má tớp chùm hô tiên chùm hô nè dụ bái nâng chùm hô chiết rồi bọc khu nhóm cân nà thả má. Miên chùm hô rưng mâm đòi xá dương sức xa bì bụi buồng. Chân khu nhóm cân nà thả má trong chân đàn bộ bạp nhiệt nhôm ôi bàn chìa thả bụi buông phí khổ bụt bụng tên ní bơ nâu nông xa xa ná cơ chú bạc nâng xa xa ná bơ nâu nâng chiết cơ chú bạc nâng chiết bơ nâu nâng xung cung cơ chú bạc nâng xung cung chú bạc nâng xung cung bụi buông phí khổ bụt bụng tên mình sau chìa bụi bè lệ bò lô
mình pui ava se mình pui abaya muk bật tha chôl khnong sasana kư chru khnong sasana do chia pre sop pre chao ta ka nơl chum nih chia đơm chân ran po hơi chum puok khnyom kana thama phiep ban chô rùm chum nê khnong kê ka chiet ko chbah nâng chiet mình riet thoi mình thoi kroi mình nghĩa rê mình cột kreng chum puok puok del pra pra om nai mô kinh riêng hèn miền nây tha mình cho nhỏ mình khai chum puok nê pra om nai mình lưu dương tê cứ dương nâu bần to thư cá to su to tổ thịt chân đàn bố krau pi ka put prakin om pi soi chơi rất tập hiệp rồi bỏ presop prechao tất cả hơi nâng om pi samat tập hiệp rồi bỏ praong khiom cana thama som chân đàn bố rương đel mình cu chân đàn bố oi nhện nhom chi riệp tha presop prechao tất cả vượt đầm nã preniem nơ chum praong miên ông nai chân rơn bố ông nai chia bếp à bay chung nữ miên ông nai của bố chân rơn bố hơi nào khăn ông nụ bà ông bà niêm nơ chung ní chia mà nụ đầy miên tham mà bố mình rinh sang ngụt chân rơn bố mình rinh sang ngụt kà lpì bà ông nào cổ rộng tiếc cứ bà ông thơ sre chân cá vô sau luộc rượp rồi tốn hơi bỏ ông thơ tiền giúp tiền thằng ngày nịa đợt tí kì tật thơ chân ca thơ sẽ kì thơ tế bìl thằng ngày tè chùm buộc bỏ sập bỏ niềm nơ chùm ní bỏ ông đọt mông sông thơ chân ca nâng thơ sẽ nào bì nục chân đơn bộ mình mên thơ tà bìl thằng ngày tế cứ đọt mông sông thơ côn rô bọc kết để cầm bung ta nâu sắp ngay ai thơ chỉ sạ sạy bàn trên đơn bộ ní chùm bố tham mà bố mình rinh xung rô bọc bọc cứ mình chết nơi họt hơi khi nhóm cân nà thơm á su âm pi tham mà bố rô bọc lúc lúc tha lúc chăn thân nằm bồ ràn bị đơm tớp cân lăng rô bọc lúc mình chết rinh xung rô ní rương tì mùi rương tì pi ế tì bố rô bọc lúc cứ lúc chú băng nâng khai chân nè chân đơn bộ tiếng pí tiếng bà sọp nơ chúm nâng lũ ta nâng bút sát ta nịa chú băng nâng khá chân đơn bộ thơ to đai nâng khá tế khá thơ ơi lũ mân cơ tế miên ní thá bà sọp nơ chúm ní à vút tiếng cầm bất nâng sở phía vút xênh xênh có bánh lũ mân chô đề chân đơn bộ cứ lũ miên bò rơ mây bùa miên ế tì bùa miên ông nài lúc thơ lúc này dây prap ở thơm á bì đèl môn ở thơm á chênh mô kào bà tí hay thơm á tàu cô bà kê cô sọ bà kênh lúc lúc dây liên chú mùi thà cháu hằng kà ta nâu khmến dây khấn dây cặp nâng cầm bật bàn tàu thơ xạ lúc ta cặp tàu tiết cầm bật ọt đèl mù tê nâng bộ nâng rương đèl lúc miên bò rơ mây lúc miên phiếp xạ xít hơi đọt bàn chia cháu miền cháu ta mùi cuốt đèl miền bò rơ mấy miền phiếp xạ xịt nâng chân đàn bố cứ mì xìa để chia cháu rồi bọc gật cháu bọc gật rồi bọc gật bà kế anh nhà thô thay bàn chập đạ kênh chê đài tròn bì lè nhà thô thay nghĩa phót cứ đạch ở hơi chân đàn bố ruột một sọc mê vinh bàn nâng bạn thấy sẽ lập bạc hơi chân đàn bộ. Nâng chìa cháu bàn ta mùi thế cứ mê xìa nâng hơi. Để bàn riêng sốt vô chùm nê bẹp ở bây chân nữ bì lũ ta khá. Nâng bì niệm xên khá. Hơi nhóm cân nà thơm á. Môn nâng lũ ta bà sọp lũ sổ cuột. Bàn nâm xa mai chức bàn đánh bà sông ế kỳ rịch mà krom. Tàu thọt chia video ế kỳ xá túc âm bì môn à cung khá khá. Rồi bỏ sọp nơi chùm hơi bàn rịp chóm chặt chênh thọt chia sinh lên phóng nâng chia video ế kỳ xa phóng có bần tê một đoàn mông ní nhóm cân nà thơm á bắt video bắt xe át nung mình đang chia viên tục nâu cân lệnh nà tuôn tê lũ ta số cuốt tớp nhóm cân nà thơm á chập à rộm tờ rô video để bàn thọt tục ẩm bí muôn à cung đèl bỏ sọp lũ bạn
ផ្ដល់ឱកាសឲ្យថតទុកចម្រើនពរនេះជានេតិនិយាយអំពីទុកសោកក្រុមគ្រួសារដោយលេខព្រះអង្គរឿនប៊ុនហៃដែលចង់ជជែកខ្ញុំកណានឹងបកអក្រាតបន្តអំពីទំនាក់ទំនងហេតុអ្វីបានរឿនប៊ុនហៃបានជួបទំនាក់ទំនងនឹងយងខេមរានេតិនេះសូមបញ្ជ្រើយឲ្យរឿនប៊ុនហៃគ្មានតម្លៃអ្វីសម្រាប់ការជួបដោះស្រាយចំពោះ ជួនពៀលក្បត់ជាតិជួបស្រីយូនយងកាមេរ៉ាតែនេតិនេះខ្ញុំកណាកាន់ទុកជាមួយនឹងក្រុមគ្រួសារដែលបាត់បង់ជីតាគឺប្រសពនៅជុំនេះអញ្ចឹងមិនធ្វើការបកស្រាយទុកឲ្យយងខេមរានិងរឿនប៊ុនហៃសហាយស្មន់គ្នាយ៉ាងណានឹងជារឿងរបស់សងរឿនប៊ុនហៃមកពីប្រទេសប្រាំងចោះដល់ពោហើយមុននឹងប្រសពលោកសកួត ប្រសពនៅជុំជូបឧបសគ្គ2ធំក្នុងជីវិតរបស់ព្រះអង្គទី1វី គឺលោកធ្វើកិច្ចការប្រសងប្រសពនៅជុំមានវី86ព្រះវស្សានៅពេលនោះពេលដែលអាត្មានៅជាមួយព្រះអង្គតើនពីម៉ោង4ព្រឹកកាន់រំបោសឫស្សីយ៉ាងវែងបោសវត្តជុំវិញវត្តត្រឡប់មកពីបោសវត្តជុំវិញវត្តព្រះអង្គធ្វើកាហ្វេធ្វើតេឆាន់ដោយខ្លួនឯងដូច្នេះមានន័យថាប្រសពនៅជុំនេះជា ប្រសងបរិសុទ្ធហើយមានការលះបង់ប្រើប្រាស់កម្លាំងបញ្ញាប្រើប្រាស់កម្លាំងកាយកម្លាំងចិត្តការពារសាសនាគ្រប់ជ្រុងនិងពោទាំងការរៀបចំចាត់ចែងវត្តអារាមអីផ្សេងៗប៉ុន្តែមុននោះប្រសពនៅជុំបានជួបឧបសគ្គលោកនិមន្តទៅលៀងសៀវដាំទឹកដៅនៅក្នុងបន្ទប់ទឹកក៏រអិលជើងដួល เบิกบักอังกุญอ๋อกบาลจึงกวงเบิกจึงกวงอ๋อนៅឆ្នាំ2000ចន្ទនពោះហើយទៅពេទ្យពេទ្យថាចង់ឲ្យកាត់នៅពីនោះបងប្អូនក្រុមគ្រួសារយល់ថាមិនកាត់ទេពីព្រោះថ្នាក់ដល់เบิกអង្គុញហើយវាមិនដាច់เบิกអញ្ចឹងមានន័យថាលោកតានៅមានឱកាសព្យាបាលជើងអង្គុញរបស់ព្រះអង្គនឹងឲ្យជានៅពីនឹងអត់មានតរោ ពេទ្យអត់មានតរោគ្រូណាទេគឺកូនរបស់គាត់មីងស៊ីនមីងស៊ីនអ្នកទៅព្យាបាលជង្គង់អោយលោកតាក៏ជង្គង់លោកតាជាមកវិញធម្មតាចិនរិនពូនឹងជារឿងមួយដែលអាត្មាកត់សម្គាល់ដែលលោកធ្លាប់ប្រាប់ថាយាយកាប់មុតហើយដល់ពេលដួលពេញណាពេញណីហើយក៏ជើងរបស់លោកនៅតែធម្មតា ហើយនៅឆ្នាំ2016មុនលោកសុគតពីឆ្នាំនេះលោកនិមន្តទៅលៀងសៀវទៅដាំទឹកដៅធ្វើតេឆាន់ដែរនៅពីនឹងព្រះអង្គមានអាយុ94ឆ្នាំទៅហើយគឺព្រះអង្គនៅតែធ្វើការដោយខ្លួនឯងមិនអោយអ្នកណាធ្វើការបន្តទេចន្ទនពូអញ្ចឹងព្រះអង្គទៅលៀងសៀវដាំទឹកដៅព្រះអង្គរអិលដួលបាក់ចង្កេះម្ដងទៀតចន្ទនពូ ព្រះអង្គបាក់ចង្កេះម្ដងទៀតបាក់ចង្កេះហើយអស់សង្ឃឹមស្ទើរតែបាត់បង់ជីវិតទៅហើយប៉ុន្តែកូនចៅនៅតែជឿយកព្រះអង្គទៅពេទ្យមួយរយៈក្រោយមកក៏យកមកដាក់វត្តវិញពីឆ្នាំ2016ម្ដងនៅទើបលោកសុគតប៉ុន្តែចង្កេះលោកជាមកវិញធម្មតាបាក់ឆ្អឹងចង្កេះចន្ទនពូដូច្នេះហើយអាត្មាមើលឃើញថា ប្រសពនៅជុំក្រៅពីព្រះអង្គមានធម្មពលមិនចេះរីងស្ងួតព្រះអង្គមានសុចរិតភាពក្នុងជីវិតមិនស៊ីសំណូកមិនសោកប៉ាន់អីៗទាំងអស់សូម្បីតែខ្ញុំកណាអាត្មាជាចៅក៏មិនអាចលោកប្រើប្រាស់សិទ្ធិក្នុងនាមចៅតកាក្នុងនាមពូជពងឲ្យខ្ញុំកណាអាត្មាចូលនៅវត្តដំណាក់ទេគឺឆ្លងកាត់ការសម្រេចចិត្តរួមរបស់សមាជិកគណៈកម្មការប្រសងវត្តដំណាក់ទៅខ្ញុំកណាអាចចូលទៅវត្តដំណាក់បាន នេះគឺជាសុចរិតភាពដែលមិនប្រកាន់បពុមិនពូជនិយមដូច្នេះខ្ញុំកណាអាត្មាបានរៀនសូត្ររឿងអស់នេះពីពូជពងរបស់ខ្ញុំកណាអាត្មាឈរនៅលើជំហរសុចរិត
แต่บุกวนหน้าเดลเตี้ยตรงใส่ยุ่นโดยเรือนบุญหายคือเต้าไวปลาปะต่อปัดเตือนโชคเอ้ยมันเต้ากะดอกใส่จมูกบุกวนเตี้ยตรงจมูกนึงยวงเข็มร้าให้เป็นจูนลูกซองตะเกิมเต้าหุ่นเซนเลยขนมตำไลหน้าก็ยื่นมันเต้ากะจูมันเต้ากะดอกใส่แต่บนเนี่ยเมียนซอยเจริญตะเพียบมันเมนโมสระบรังโดยสายสมาคุมยุ่นตินทีนี้ให้มันจูบยวงเข็มร้าโดยสายจองเฟื่อมัดชูใบจมูกหุ่นเซนอันนึงยื่นใหญ่เนี่ยเกิดปนแต่กับห้องระบบเรือนบุญหายทอมไอตีมุ้ยบาดปีลยุบเดอเธอกรมจิตเตอร์ไอคีปีลยุบเราโฮดอลเนรถตะซีนเอาปาริจังพี่เรื่องเรื่องบุญหายอันใดเธอกรมจิตเตอร์ปีลทั้งไงเธอตะปีลยุบโดยฉะนั้นหานึงเรื่องระบบเรื่องบุญหายกรมปันตอเพี้ยปันตอเพี้ยนึงเป็นใจใส่เรื่องตั้งอ๋อบุปีปูตีวงนักเลงนักเลงนะมันเต้ากาจูบลูกซองแดงประเภทเตี่ยตรงใส่ยุ่นจังเต้ฉันดันโป้หนึ่งเรื่องเขียงกนาธรรมธาอจังบ่ออจังในเยี่ยโดยสาเจียเนียตีกันตุกแต่เรื่องบุญหายนู้จังเบาสไลหนึ่งเบาสไลนู้ปีกร่อยแต่เหมือนจูบเบาสไลจิ้มมุ้ยหนึ่งบุกวลเตี่ยตรงใส่ยุ่นประเภทหนึ่งไงอัตรากายเตอร์ยวงเคมราหนึ่งเรื่องบุญหายเมียนตมเนียตมโนขเนียปีปีนะบานยวงเคมราเจงปีสระขมเอโมจูบเรื่องบุญหายเฮดอาวีบานเวทนู้ตู้เตียงปฏิปรังยวงเคมรามันไอจูบบานเฮดเอ้ยบานจูบแต่ปีเวทจมูกนึงรื่นบุญหายนึงอุกสะรื่นปันอุกสะรื่นกี่ดอกคลุนเตือนรื่นบุญหายเนาอัดดอกคลุนเนี่ยโดยฉะนั้นขนมตำไลนากระดอยจมโฮบุตรบุญเต็งมันข้อคเนียปีจมโฮลูตาคือสร้อยจรดเติมเต้าข้อหนึ่งเต้าคือเนี่ยบานฉลองกัดโดยคลุนเองไงบุตรบุญเต็งเห็นประยุทธ์หนึ่งดาวหนึ่งลำเป็งหนึ่งอาวุธได้ใจคลายไอ้ตังอ้อจันเดินโปเฮ้ยบุตรบุญเต็งมันเม้นหมกบู้เนาปีลได้อัดเมียนมาชูใบดอกไทรชีวิตเดชลองการอยู่ที่ชลองการมันตรีดิจิกาชลองการการประกอบอาชีพเจมชีวิตรุ่ยสูดบุญดังมาชูใบในการดอกไทรชีวิตเอ้ยบ้านปันต่อดำเนินหมู่บู้ดำใบโยลัดเพียบช่วยการเงินสโตรตีโดยฉะนั้นยื่นมันเดลจูบดอกไทรชีมวยเนี่ยนะจูบใส่ยูเนี่ยอดเมียนนี่เรื่องบุญให้ปันต่อเต้าเย่ชีมวยยงเคมราต่อติดจ่อมันเต้าในเย่จมูกยืงไงตัวเจดเดอร์จูบมุกกับยืงมันเต้ากาจูบดอสไรจมูกบุกกลประเพณปลำประเกาเหมือนโยเจียเจทมเกลื่อนเตะบู้กันดอนอกนองศาสนาแต่บทศาสนาตะจูบในรียูนดำใบเป็นจูนประซองตะจูบบุญแสนในเจตูในตีระบบเรือนบุญหายปุ้ยระบบปีโคบุตรบุญเต็งมันเธอประเพณหนึ่งไงโดยประกินท่าลูกตาเนลจุ่มเดลเจจิตเอาปุกมีระบบลุตาหนึ่งบุตรลุตาคิวลุตาเนื้อจุ้มปองสกุลปะชวนกาวสับมุ้ยฉน้ำลุตาหนึ่งบุตรได้เชี่ยขมุ้ยเกิดบานสลับเนาปีได้เกิดเมียนอายุแปดสปรัมฉน้ำจันเดินโปเฮ้ยปุยปวงขยมกนาธรรมะเชี่ยปุยปวงเนี่ยบานปะได้บัดวิปัสสนากรรมฐานเติมเต้ารึงเหมือมสอบใหญ่ใหญ่เป๊ะเดเต้าเจี๋ยเพื่อได้ยี่ระบบลูตาเนลจุ่มปีอัตตะกาลปีมุนลูกโมซังบุพนุมุนเกิดสลับเกิดปรับเจ้าเจ้าอ้อยโมมุนลูตาปรุปรำในตีติดใหญ่สลับเหยปีกระแบงโกเวดปีมันดวลใบหมดดอลเวดดำหนักจำไงเขี้ยซีปิลมาพีในตีเนาปีนึงบองโอนโกนเจ้าเติบตะบานดำนึงจองมุนลูตาใหญ่เกิดสลับโดยกระไดหน่อยยืมนังโดยสาเกิดเมียนกาปะได้บัดเชิญเฮ้ยลูตานังบุตรเดลเจียขมุยระบาลูตาเขียวจุ๋มสลับด้วยขี้เนี่ยมุนเกิดสลับมาแข่เกิดเดลีเจ้าเจ้ากรุบคุมวารินคุมลเวียกรังเกิดเมียนเจ้าเนาปีขมเฮ้ยเกิดบานปราบอัตมาทายฉับมือมือตาพองปรุตาเนาวัดยูเตเตแพเจียตาสลับฉับเอ้ยกรอยปีเกิดเดินเลียเจ้าอ๋อเกิดวิลตลอบตะโกนเกิดวิ่งโกนปูกีจองกรอยได้เกิดเล่าจมูกเกิดสมระสมระให้เกิดกรอปะเลงจมูกเจ้าปีปรึกมงบุญปะเลงปรับเจ้ารุยรุยเกิดสลับเกิดสมระเท่าเกิดสลับเธอมาด่าปรึกเลี้ยงเจ้ากรอโม่ตสวามือตาเคยตาลึงก็ช้อนตปรับแม่แม่มือตาสลับโดยฉะนั้นมีนิทาชีวิตแดนเมียนกาปะได้บัดประกันเชียบเราเรื่องสอยเจริญเติมเต้าหนึ่งยุติถั่วส้มใบแต่สลับเกาะบ้านดึงมุ่นทานหนึ่งสลับเด่นเจริญโปหนึ่งตั้งอ่อ
ដូច្នេះប្រសពនិលជុំក៏ព្រះអង្គដូចគ្នាអញ្ចឹងដែរព្រះអង្គសុគតដោយស្រួលព្រះអង្គសុគតក្នុងរូបភាពនៃសេចក្តីថ្លៃថ្នូរខ្ញុំកណាត្មាក៏សរសើរយ៉ាងច្រើនដែលញាតិញោមផ្ដល់ការគោរពស្រឡាញ់ដល់ប្រសពនិលជុំនេះចិនដានពូហើយសង្ឃឹមថាញាតិញោមជនរួមជាតិអ្នកខេត្តសៀមរាបទាំងមូលនឹងចូលរួមទាំងហែប្រសពនិលជុំទៅថ្វាយពព្រលឹង នៅថ្ងៃអាទិត្យខាងមុខនេះហើយសូមញាតិញោមដែលជាអាញាធម៌មានសមត្ថកិច្ចមេត្តាកុំយល់ឃើញថាវត្តដំណាក់ជាវត្តដែលមានតនេតនងនឹងខ្ញុំកណាត្មាដោយសារជាជីតានៅទីនោះដោយខ្ញុំកណាត្មាបានចម្រើនពរហើយប្រសពនិលជុំមិនដែលប្រើប្រាស់អំណាចដើម្បីបានបពុឬក៏ពួចពងមកពីស្រុករបស់ព្រះអង្គឬក៏ចៅរបស់ព្រះអង្គទេទូអង្គខ្ញុំកណាត្មា មកសុំនៅវឌ្ឍនៈឆ្នាំ2000ខែ11គឺប្រសពមិនហ៊ានសម្រេចទេទាល់តែសម្រេចពីក្រមគណៈកម្មការចាទើបអាចនៅវឌ្ឍនៈបានដូច្នេះមានន័យថាពូជរបស់ខ្ញុំកណាត្មាមិនមែនពូជបពុនិយមពូជប្រើអំណាចពូជយងខ្នងតាជិះជឿនអ្នកដទីដើម្បីបានផលប្រយោជន៍ខ្លួនឯងទេគឺស្អាតស្អំត្រឹមត្រូវបរិសុទ្ធហេតុដូច្នេះគំរូដែលខ្ញុំកណាត្មា បានរៀនសូត្រពីប្រសពនិលជុំច្រើនអេតកេណនាលោកឈោលឺសុចរិតត្រឹមត្រូវល្អណាស់ខ្ញុំកណាត្មាមានមោទនភាពដែលកើតនៅក្នុងតកូលមួយដែលប្រកាន់រឿងត្រឹមត្រូវដោយខ្ញុំកណាត្មាបានទូលប្រគិនហើយត្រកូលនេះបើថាចេញទៅសាសនាច្បាស់នឹងសាសនាលះបង់មែនទែនបើថាចូលមកជាមួយនឹងសង្គមត្រឹមត្រូវមានអាវាសេមិនពាលា បើថាចូលទៅជាមួយនឹងជាតិគឺជាតិប្រកាសប្រជាត្រឹមត្រូវចម្រើនពុនេះជារឿងដែលខ្ញុំកណាត្មាពុតប្រគិនមានព្រះអង្គគង់នៅវឌ្ឍនៈច្រើនអង្គដែលមុនចូលរួមតាមដានស្ដាប់នៅក្នុងការផ្សាយបន្តផ្ទាល់នេះព្រះអង្គជាសាក្សីដូចខ្ញុំកណាត្មាទូលប្រគិននៅឆ្នាំ2000លោកបេកបាល់ជគួងប៉ុន្តែអត់មានបញ្ហាឆ្នាំ2016លោកបាក់ចង្កេះនៅក្នុងបន្ទុកទឹកប៉ុន្តែលោកនៅតែរស់ធម្មតារបស់លោក តែបច្ចុប្បន្នរបស់លោកកៅសិបប្រមួយព្រះវស្សាហើយលមមតាអាចសុគតហើយទោះជាប្រកែយ៉ាងណាស័ក្តិសិទ្ធិយ៉ាងណាក៏មិនអាចនៅបន្តទៀតបានទេចន្ទនពុបច្ចុប្បន្នលមមតាដល់វីដែលលោកសុគតហើយចន្ទនពុហើយរឿងដែលអាត្មាចម្លែកតាក៏ឪពុកមាកើតក៏វៃនឹងខ្លាតាអាត្មាក៏វៃជាមួយនឹងខ្លា សត្វតាដៃគូដាល់នឹងខ្លានៅពីនឹងស្រុកពីដើមតបងគប់ខ្លាតបងគប់ត្រូវខ្លាដល់ពីលតាអាត្មាតបុតនឹងជាក្មួយរបស់លូតានិលជុំនឹងទៅមឿងគប់ឃើញត្រូវខ្លាស្មានតែខ្លាងឹបហើយកំឡុងខ្លាធំពីលដែលតាទៅក្បែរខ្លាងឹបតដៃបានអញ្ចឹងតាអាត្មាធ្លឹបដាល់ជាមួយខ្លាឈ្នះនឹងខ្លាអត់មានបញ្ហាអញ្ចឹងសត្វតបុ អ្នកដែលមានអបិយជំនឿចម្រើនពុប៉ុន្តែដោយឡែកខ្ញុំកណាត្មាមិនមានធម្មពលមិនរីងស្ងួតដោយលោកតានិលជុំទេចម្រើនពុប៉ុនរឿងដែលអស់ចាប្រផុតក្រៅពីការកោតសរសើររឿងអបិយជំនឿរបស់ព្រះអង្គខ្ញុំកណាត្មាចង់ពុតប្រគិនអំពីការចងចាំរបស់ប្រសពគឺលោកចងចាំបានរហូត ធួសោតក៏លោកចងចាំបានអត់ភ្លេចរហូតដល់ថ្ងៃលោកសុគតប៉ាដេម៉ូទៀងបួនមច្ឆុបាយដែលខ្ញុំកណាត្មាបានទូលប្រគិននឹងចម្រើនពោជូនទី1សោតបលៃសតសោតខ្មែរសតសោតថៃសតសោតលាវសតលោកនៅចាំបានលោកនៅប្រើប្រាស់បានរហូតដល់ថ្ងៃលោកសុគតនឹងជាសមត្ថភាពខ្ពស់របស់ប្រសពនិលជុំចម្រើនពោខ្ញុំកណាត្មាសូមពុតប្រគិនប៉ុណ្ណេះហើយបានទទួលពើដែលមានពីញាតិញោម នៅតាមផ្លូវទៅសកលវិទ្យាល័យបៀលប្រៃក្តីនៅផ្សារចាស់ផ្សារលឺក្តីគឺគេកត់សរសើរប្រសពនិលជុំថាជាប្រសង់ជាប្រជាតកាថ្លៃធ្នូស្អាតស្អំបរិសុទ្ធលះបង់ល្អហើយមិនប្រកាន់មិនប្រើប្រាស់អំណាចជីវិតរបស់ព្រះអង្គព្រះពញ្ញមនិលជុំនេះគឺអ្នកដែលនៅជាមួយមិនសូវមានការថ្នាំងថ្នាក់ច្រើនទេដោយសារលោកជាមនុស្សសាមញ្ញធម្មតា ធម្មតាមិនមាននេថាមិនប្រើប្រាស់ទូនេទីដើម្បីទៅធ្វើបាបអ្នកដទីកាន់ទូនេទីតែបានធ្វើ
ធ្វើប្រតិភូកម្មណៃប្រតិភូកម្មការងារតាមឋានានុក្រមរបស់មន្ត្រីសង្ឃវត្តខ្ញុំគណៈអាត្មានៅតកោតសរសើរនឹងពូលអ៊ូតអំពីគុណតម្លៃរបស់វត្តដំណាក់វត្តដំណាក់អ្នកណាដែលមានវាសនាចូលទៅនៅវត្តដំណាក់គឺមនុស្សមានវាសនាវាសនាទី 1 បានរៀនសូត្រត្រឹមត្រូវល្អវាសនាទី 2 អាចកសាងសេចក្តីថ្លៃថ្នូរបានសិក្សាមើលអតីតអ្នកបួសនៅក្នុងវត្តដំណាក់ភិកច្រើនគឺបានបង្កើតជីវិតត្រឹមត្រូវល្អចេះទទួលខុសត្រូវពីព្រោះចូលវត្តដំណាក់ដំបងដៃទី 1 គឺប្រសពនៅជុំពន្រៀនឲ្យបោះវត្តពន្រៀនឲ្យសង្អាតវត្តទី 2 គឺប្រសពនៅជុំនេះវៃអាគៀងដាស់លោកសង្ឃឲ្យក្រោកថ្វាយគុំព្រះសង្ឃអង្គណាដែលខ្ជិលច្រអូមិនពំពេញទូនាទីត្រឹមត្រូវក្រោកថ្វាយគុំព្រះ មកបួនព្រឹកហើយបើខានបីថ្ងៃក្នុងមួយខែមុនទៅផ្ទះព្រះអង្គវិញទៅយោមេអ៊ំយោទៅផ្ទះវិញទៅនេះជារឿងដែលមនុស្សចូលទៅក្នុងវត្តណៈក្រមលោកប្រសពនៅជុំបានវឹកហាត់ធ្វើខ្លួនឲ្យទៅជាមនុស្សមានរបៀបនិងមានផែនការជីវិតច្បាស់លាស់តែកាលពីនៅជាមួយប្រសពយើងមិនបានថ្លឹងថ្លែងថា អ្វីដែលប្រសពលោកធ្វើជាគុណបំណាច់និងជាគុណតម្លៃសម្រាប់យើងអ្នកបួសនៅក្នុងវត្តនឹងទេប៉ុន្តែក្រោយពីយើងបានសិក្សាខ្ពស់យើងនឹងបានពិចារណាឃើញថាអ្វីដែលប្រសពលោកធ្វើលោកអត់បានប្រើទ្រឹស្ដីច្រើនទេប៉ុន្តែលោកធ្វើដោយផ្ទាល់ធ្វើដោយផ្ទាល់ក្នុងន័យថាប្រសពបញ្ជូន 80ឆ្នាំជាង86នៅពីនឹងព្រះអង្គនៅកាន់របងបោះក្រុមដើមពូបោះតាមរបងវត្តជិនរះស្មៅ ធ្វើឲ្យវត្តណៈខ្លាយទៅជាវត្តគំរូនៅក្នុងខេត្តនេះជារឿងដែលល្អដែលខ្ញុំគណៈអាត្មាកោតសរសើរឲ្យខ្ញុំគណៈអាត្មាមានវីរភាពមានចំណេះដឹងមានសមត្ថភាពនិងមានជំហរក៏ដោយសារឈោះក្រុមមនុស្សរបស់ប្រសពនិងស្នាដៃរបស់ញាតិញោមសាធុសប្បុរសទាំងអស់នៅក្នុងវត្តដំណាក់កោតសរសើរញាតិញោមវត្តដំណាក់តាំងពីការជួយជ្រោមជ្រែងវត្តរហូតដល់ការជួយជ្រោមជ្រែងធ្វើបុណ្យប្រសពរបស់ លោកតាខ្ញុំគណៈអាត្មាភាពចំណិនពូខ្ញុំគណៈអាត្មាភាពមានការងារច្រើនដែលត្រូវគិតដែលត្រូវធ្វើមិនទាន់បានលីលោរឿងនិយាយនឹងចូលរួមការបុណ្យប្រសពផងប៉ុន្តែមិនអោយហួសពីលទេនឹងត្រូវធ្វើឲ្យទាន់ពីលទាន់វេលាជាមួយនឹងញាតិញោមរួមចំណែកសូមពូលអ៊ូតសរសើរអំពីគុណតម្លៃរបស់ប្រសពនៅជុំប៉ុណ្ណេះនិងអំពីគុណតម្លៃរបស់វត្តដំណាក់ដែលខ្ញុំគណៈអាត្មា បានជ្រោកស្នាក់នៅរៀនសូត្រធ្វើឲ្យខ្ញុំគណៈខ្លាយទៅជាមនុស្សរឹងមាំម្នាក់ខ្ញុំគណៈអាត្មាសង្ឃឹមថាប្រសង់ដែលចេញពីវត្តណៈជាប្រសង់ដែលមានជំហរបើឈោក្នុងសង្គមក៏ច្បាស់នឹងសង្គមបើឈោក្នុងនាមជាស្វាមីគេនៅពីលលាចាក់សិក្ខាបទក៏ជាស្វាមីល្អបើឈោជាប្រសង់ក៏ជាប្រសង់គំរូនៅក្នុងខេត្តសៀមរាបសូមញាតិញោមអញ្ជើញមើលតាមខេត្តសៀមរាប តើញាតិញោមមើលឃើញថានៅវត្តណាដែលជាវត្តមានគំរូល្អមានបណ្ណាល័យច្រើនមានសួនច្បារច្រើនមានសមិទ្ធផលច្រើននៅក្នុងវត្តវត្តដំណាក់ជួបលេខ 1ហើយខ្ញុំគណៈអាត្មាធ្លាប់មានវិភាកទានជួយវត្តខ្លះពីលដែលនៅជាអ្នកសិក្សារៀនសូត្រមានន័យថាជាកូនសិស្សហើយចូលរួមជួយការងារកែលម្អតាមលទ្ធភាពព្រោះពីលវេលាដែលខ្ញុំគណៈអាត្មា ឆ្នាក់នៅវត្តមានរយៈពេលខ្លីហើយនៅតែមានក្តីសង្ឃឹមទោះជាឥឡូវមិនមែនជាសមាជិកវត្តដំណាក់ក៏នៅតែពូលអ៊ូតសរសើរថាអតីតវត្តដំណាក់ដែរខ្ញុំគណៈអាត្មានៅតែអ៊ូតប្រាប់គេថាអតីតនិវត្តដំណាក់ដែរពីព្រោះវត្តដំណាក់នេះផ្ដល់ផលប្រយោជន៍ឲ្យខ្ញុំគណៈមានមនសិការនិងមានសមត្ថភាពធ្វើការបន្តទៀតលើសពីការសរសើរវត្តណៈគឺប្រសពនៅជុំនេះឯង ជាជីតារបស់អាត្មាដែលផ្ដល់ស្មារតីល្អដល់ខ្ញុំគណៈអាត្មាដែលខ្ញុំគណៈអាត្មាបន្តមកដល់ថ្ងៃនេះហើយស្មារតីព្រលឹងលោកតាខ្ញុំគណៈអាត្មាដាច់ញានឹងការពារការពារទី 1គឺសុចរិតការពារទី 2គឺរឿងដែលមិនបពុនិយមមិនគ្រូសានិយមការពារទី 3មិនប្រើប្រាស់ទូនាទីក្នុងនាមជាមេគីដើម្បីគម្រាមអ្នកដទីនេះជាជំហរហើយជាគំរូដែលខ្ញុំគណៈអាត្មាបានរៀនសូត្រពីជីតារបស់ខ្ញុំគណៈអាត្មា ខ្ញុំគណៈអាត្មាភាពសូមពុតប្រគេនញាតិញោមជួនរួមជាតិប៉ុណ្ណេះចុះខ្ញុំគណៈអាត្មាសូមនមស្ការលានិងចម្រើនពរលា